បណ្ដាសមាជិកនៃគណៈប្រតិភូរបស់ប៉ុល ពត បានធ្វើដំណើរទៅកាន់ក្រុងប៉េកាំងតាមយន្តហោះប្រតិកម្មមួយគ្រឿងនិងបានប្រើប្រាស់រថយន្តម៉ាកហុងគីតុងក្រហមជាជាងប្រើរទេះដែលទឹមដោយសេះសម្រាប់ការធ្វើដំណើរចុះឡើងរបស់ពួកគេក្នុងរដ្ឋធានីចិនអ្នកទាំងនោះបានសម្រេចចិត្តទៅគោរពវិញ្ញាណក្ខន្ធបណ្ដាព្រះចៅអធិរាជចិននៅក្នុងវិមានដំកល់សពប្រធានម៉ៅជាជាងទៅធ្វើមើលវិមានព្រះចៅអធិរាជប៉ុន្តែទស្សនកិច្ចរបស់ប៉ុល ពត បានត្រឹមតែសង្កត់បញ្ជាក់ពីប្រវត្តិចាស់មួយឡើងវិញប៉ុណ្ណោះមន្ត្រីជាន់ខ្ពស់ម្នាក់នៃក្រសួងការបរទេសចិនបានធ្វើដំណើរមកកាន់ក្រុងភ្នំពេញដើម្បីអមដំណើរពួកភ្ញៀវកម្ពុជាជាកិច្ចគួរសមតាមយន្តហោះចិនមួយគ្រឿងរហូតដល់រដ្ឋធានីប៉េកាំងរបៀបដូចគ្នានឹងពួកមន្ត្រីនៃព្រះរាជវាំងចិនជូនដំណើរពួកស្ដេចត្រាញ់ចំណុះដែលនាំសួយសារអាករមកថ្វាយព្រះចៅអធិរាជកាលពីសម័យដើមយ៉ាងអធិកអធមតាំងពីព្រំដែនរហូតដល់រាជធានីដែរប៉ុន្តែភាពដូចគ្នាគឺផ្អែកលើការវិនិច្ឆ័យផ្នែកនយោបាយនិងយុទ្ធសាស្ត្រដែលមាននីតិពិសេសក្នុងទំនាក់ទំនងរបស់ប្រទេសចិនជាមួយបណ្ដាប្រទេសជិតខាងខ្លួននៅអាស៊ីអាគ្នេយ៍ចាប់តាំងពីសតវត្សទី3និងរហូតដល់ចុងសតវត្សទី15បណ្ដាព្រះមហាក្សត្រនៃព្រះរាជាណាចក្រនានាហ្វូណនចេនឡាចម្ប៉ានៅកម្ពុជាជាដើមដែលលេចឡើងនៅលើដែនដីនៃប្រទេសកម្ពុជានិងវៀតណាមខាងត្បូងសពថ្ងៃបានទទួលស្គាល់សិទ្ធិអធិរាជរបស់ចិនលើប្រទេសចំណុះយ៉ាងហោចបែបជានិមិត្តរូបដែរដោយបងសួយសារអាករតិចឬច្រើនយ៉ាងទៀងទាត់ទៅឲ្យព្រះចៅអធិរាជចិនតាមការពិតបេសកកម្មទាំងឡាយដែលរៀបចំឲ្យមានដំណើរដើម្បីនាំសួយសារអាករទៅដល់គោលដៅគឺសុទ្ធតែជាប្រតិបត្តិការខាងពាណិជ្ជកម្មខ្លែងបន្លំទាំងអស់ប្រតិបត្តិការខាងពាណិជ្ជកម្មនេះក៏អាចរ៉ាប់រងដល់ការការពារប្រទេសចិនដែរបណ្ដាព្រះរាជាណាចក្រនៅអាស៊ីអាគ្នេយ៍ពិតជាវាតម្លៃថាការប្រមានមួយពីព្រះចៅអធិរាជដ៏មានអំណាចល្មមគ្រប់គ្រាន់ធ្វើឲ្យរសាយចិត្តនៅការឈ្លានពានជាយថាហេតុពីសំណាក់បណ្ដាប្រទេសជិតខាងរបស់ខ្លួនរបៀបគ្រប់គ្រងមានដំណើរទៅយ៉ាងល្អដរាបណាណាចក្រភពចិនមានលក្ខណៈខ្លាំងបង្គួរដើម្បីដាក់ការគំរាមរបស់ខ្លួនដោយកម្លាំងយោធាឲ្យប្រតិបត្តិតាមនិងដរាបណាគ្មានកិច្ចការបន្ទាន់ដែលត្រូវដោះស្រាយនៅឆ្នាំ1407ព្រះចៅអធិរាជម៉ាញ់យ៉ុងលីបានបញ្ជូនកងទ័ពមួយមានកម្លាំង 200,000 នាក់ទៅដាក់ទណ្ឌកម្មប្រទេសវៀតណាមចំពោះបទឧក្រិដ្ឋដ៏សម្បើមរបស់ប្រទេសនេះជាពិសេសការឈ្លានពានប្រឆាំងនឹងនគរចម្ប៉ាវៀតណាមដែលចាញ់ការប្រយុទ្ធបានត្រូវបង្ខំឲ្យប្រគល់ដែនដីដែលពួកគេទើបនឹងភ្ជាប់ជារណបទៅឲ្យចិនវិញប៉ុន្តែនៅឆ្នាំ1414ព្រះមហាក្សត្ររបស់កម្ពុជាមិនសូវមានសំណាងប៉ុន្មានទេព្រះអង្គបានចាត់បញ្ជូនមន្ត្រីម្នាក់ទៅក្រុងប៉េកាំងយ៉ាងរហ័សដើម្បីសុំការគាំទ្ររបស់ចិនប្រឆាំងនឹងនគរចម្ប៉ាដែលឲ្យទ័ពចូលលុកលុយប្រទេសរបស់ព្រះអង្គដោយបដូរនឹងការបង់សួយសារអាករមួយប៉ុន្តែព្រះចៅអធិរាជយ៉ុងលីដែលជាប់រវល់វាយប្រយុទ្ធនឹងពួកម៉ុងហ្គោលយ៉ាងខ្លាំងនៅភាគខាងជើងនោះគ្រាន់តែឲ្យបេសកជនរបស់ខ្មែរត្រឡប់មកវិញប្រកបដោយកិត្តិយសស្មើនឹងឋានៈព្រះអង្គនិងអះអាងថានគរចម្ប៉ាក៏ចំណុះប្រទេសចិនដែរបេសកជនដែលព្រះអង្គបញ្ជូនទៅនគរចម្ប៉ាបានបញ្ជាក់យ៉ាងដាច់ខាតឲ្យព្រះរាជានគរចម្ប៉ាដកកងទ័ពព្រះអង្គចេញពីកម្ពុជានិងទុកឲ្យប្រទេសនេះស្ថិតនៅក្នុងសន្តិភាពប៉ុន្តែលិខិតផ្លូវការរបស់ព្រះចៅអធិរាជចិនពុំមានការដាក់ទណ្ឌកម្មព្រមទាំងការគំរាមណាមួយឡើយដូច្នេះលិខិតនេះនៅតែគ្មានបានផលព្រោះក្រុមមនុស្សប្រដាប់អាវុធដែលមកពីនគរចម្ប៉ានៅតែបន្តលួចប្លន់ប្រទេសកម្ពុជាដដែលក្នុងសម័យកាលតមកទៀតនៅពេលដែលព្រះរាជាណាចក្រខ្មែរចុះខ្សោយនិងคล้ายទៅជាចំណីនៃការស្រក់ទឹកមាត់ចង់បានរបស់វៀតណាមនិងសៀមជាប្រទេសជិតខាងខ្លួនប្រទេសចិនបានបោះបង់កម្ពុជាទៅតាមព្រេងសំណាងរបស់ខ្លួនតែម្ដងតាមការយល់ឃើញរបស់ខ្មែរថាទោះជាមានអ្វីកើតឡើងក៏ដោយក៏គំនិតជាប្រពៃណីនៃទូនីតិជាអាវុធហត្ថដែលប្រទេសចិនត្រូវតែសម្ដែងនៅក្នុងតំបន់ច្បាប់ជាបន្តអនុលោមទៅតាមគំនិតជាយុទ្ធសាស្ត្ររបស់គេដដែលព្រះមហាក្សត្រដំបូងនៃប្រទេសកម្ពុជាសម័យថ្មីគឺសម្ដេចព្រះនរោត្តមសីហនុបានប្រឹងស្វែងរកឡើងវិញយ៉ាងមោះមុតក្នុងការចងមិត្តភាពជាមួយប្រទេសចិនកុម្មុយនីសក្នុងសេចក្តីសង្ឃឹមបន្លាចបណ្ដាសត្រូវដែលមិនទាន់ចេញជាក់ស្ដែងរបស់ប្រទេសព្រះអង្គនៅឆ្នាំ1966ព្រះអង្គឈានរហូតប្រកាសថាមិត្តភាពនេះគឺមានន័យឯករាជ្យភាពសន្តិភាពនិងបូរណភាពដែនដីសម្រាប់ភាពគង់វង្សនៃប្រទេសកម្ពុជាថែមទៀតព្រះអង្គបានប្រកាសដោយបញ្ឆិតបញ្ឈៀងទៅរកប្រទេសវៀតណាមនិងប្រទេសថៃក្នុងន័យជាក់លាក់ថាបើសិនជាយើងងាកចេញពីប្រទេសចិនយើងនឹងត្រូវខំហែកស៊ីដោយវងថ្មាតដែលជាអ្នក
ជញ្ជែងទឹកដីខ្មែរជានិច្ចជានិរន្តរ៍មិនខានឡើយតាំងពីដើមរហូតដល់ចុងប្រវត្តិសាស្ត្ររបស់ខ្លួនមុនសម័យទំនើបប្រទេសចិនគ្រាន់តែជាអ្នកគាំពៀដ៏សប្បុរសមួយនិងជាដៃគូពាណិជ្ជកម្មមួយសម្រាប់ប្រទេសកម្ពុជាតែប៉ុណ្ណោះចំណែកបែបផែននៃទំនាក់ទំនងផ្សេងដែលប្រទេសវៀតណាមរក្សាជាមួយប្រទេសជិតខាងខ្លួននៅភាគខាងជើងគឺមានលក្ខណៈខុសគ្នាស្រឡះនៅពេលដែលរាជរដ្ឋាភិបាលចិនផ្ដល់នូវការគាំពៀចំពោះប្រទេសចំណុះផ្សេងទៀតរបស់ខ្លួនចិនបានប្រឹងប្រែងដោយគ្មានឈប់ឈរដើម្បីដាក់ប្រទេសវៀតណាមឲ្យស្ថិតនៅក្រោមអំណាចខ្លួនដែរចំណែកប្រទេសវៀតណាមបានប្រឹងប្រែងបង្ហាញឲ្យឃើញនៅការចងឈ្នះដ៏ថ្លៃថ្នូររបស់ខ្លួនដូចគ្នាដោយលើកខ្លួនឯងជាអាណាចក្រកណ្ដាលតូចមួយតាមមធ្យោបាយរបស់ខ្លួនដោយមិនចំណុះការគៀបសង្កត់របស់ពួកចិនឡើយក្នុងទំនាក់ទំនងរបស់ខ្លួនជាមួយប្រទេសកម្ពុជានិងប្រទេសឡាវប្រទេសវៀតណាមកុម្មុយនីសបានដាក់ជំនួសទំនាក់ទំនងរបៀបនៅក្នុងអវ៉ាតខាងនយោបាយនៃសន្តតិវង្សវៀនទៅជាប្រព័ន្ធសម្ព័ន្ធភាពមួយសម្ដៅរៀបចំសន្តិសុខនិងការត្រួតត្រារបស់ខ្លួនខាងផ្នែកសេដ្ឋកិច្ចដូចនៅសម័យដើមដែរចេតនារបស់វៀតណាមដើម្បីតាំងឧត្តមភាពរបស់ខ្លួននៅព្រំដែនភាគខាងត្បូងប្រទេសចិនបានបង្កឲ្យមានការប្រឆាំងដែលមិនអាចសម្រុះសម្រួលបានពីសំណាក់ពួកមេដឹកនាំរបស់ខ្លួនដែលសុទ្ធតែคล้ายទៅជាជនកុម្មុយនីសអ្នកប្រវត្តិវិទូមិនទាន់ត្រូវរើគ្នាស្ដីពីដើមកំណើតប្រទេសវៀតណាមទេតាមការបកស្រាយមួយថាប្រជាជនវៀតណាមមានទីកំណើតជាប្រវត្តិសាស្ត្ររបស់ខ្លួននៅក្នុងតំបន់មួយនៃខេត្តហាងដុងរបស់ចិនហើយតាមការបកស្រាយមួយទៀតថានៅក្នុងអាងទន្លេក្រហមព្រះរាជាណាចក្រដំបូងរបស់វៀតណាមដែលសៀវភៅវក្កសេប្រវត្តិសៀវភៅដែលមានចុះព្រឹត្តិការណ៍គ្រប់ឆ្នាំរបស់ចិននិយាយគឺមានឈ្មោះថាណាមវៀតភាសាចិនហៅណានយីដែលត្រូវបង្កើតឡើងដោយស្ដេចត្រាញ់សង្គ្រាមលះបង់សាសនាម្នាក់ឈ្មោះត្រីដានៅឆ្នាំ208មុនគ្រិស្តសករាជត្រីដាបានរៀបការជាមួយស្ត្រីវៀតណាមម្នាក់ដោយប្រកាន់យកទំនៀមទម្លាប់វៀតណាមហើយសម្លាប់រង្គាលជនជាតិចិនទាំងអស់ដែលនៅមានស្វាមីភក្តិចំពោះព្រះចៅអធិរាជរបស់គេបន្ទាប់ពីមានស្វ័យភាពមួយសតវត្សប្រទេសវៀតណាមបានត្រូវលេបត្របាក់ដោយសន្តតិវង្សថ្មីគឺសន្តតិវង្សហានដែលធ្វើឲ្យតំបន់នោះទៅជាខេត្តពីររបស់ចិនគឺខេត្តបានយូតំបន់កងតុងនិងខេត្តយាវជីដីសណ្ដោទន្លេក្រហមក្នុងរយៈពេល 1000 ឆ្នាំនៃការកាន់កាប់របស់ចិនវៀតណាមបានត្រូវធ្វើឲ្យជ្រួតជ្រាបនៅទម្រង់ផ្សេងនៃការរៀបចំសង្គមនិងនយោបាយរបស់នាចវាយពួកគេផងដែរពួកគេបានទទួលយកបច្ចេកទេសកសិកម្មទំនើបសម្រាប់ជំនាន់នេះនិងធ្វើឲ្យលូតលាស់នៅប្រព័ន្ធអក្សរមួយដែលคล้ายមកពីអក្សរចិននៅសម័យកាលនេះគេឃើញមានការចាប់កំណើតនៅក្រុមអ្នកចេះដឹងជ្រៅជ្រះចិនវៀតណាមមួយដែលជ្រួតជ្រាបទៅដោយវប្បធម៌ចិននិងទស្សនៈពិភពលោកបែបខុងជឿនិយមការគោរពរបស់វៀតណាមចំពោះវប្បធម៌ចិនគឺមានលក្ខណៈជ្រាលជ្រៅជាងប្រពៃណីរបស់អាណាមគឺមានន័យថាភាគខាងត្បូងដែលធ្វើឲ្យមានសន្តិភាពឬភាពសុខសាន្តពួកចិនបានដាក់ឈ្មោះប្រទេសវៀតណាមដូច្នេះសម្រាប់ជាលើកដំបូងនៅឆ្នាំ679ព្រះមហាក្សត្រវៀតណាមមួយព្រះអង្គនៅសតវត្សទី15បានអះអាងតាមរយៈអត្ថបទនេះថាពីរបៀបទាំងឡាយដែលធ្វើឲ្យមានអរិយធម៌របស់ខ្លួនភាគខាងត្បូងដែលមានសន្តិភាពអាណាមបានបញ្ចេញរឹកក្រអឺតព្រះមហាក្សត្រនិងអាណាប្រជានុរាស្ត្ររបស់ខ្លួនគ្មានគោរពច្បាប់ណាក្រៅពីច្បាប់របស់សន្តតិវង្សហានឡើយមួកនឹងអាវផាយយើងគោរពធ្វើតាមច្បាប់របស់សន្តតិវង្សថាងចំពេលដែលកម្លាំងជាតិនិយមកំពុងមានសន្ទុះខ្លាំងក្លាក្នុងប្រទេសនៅដើមសតវត្សនេះអ្នកចេះដឹងវៀតណាមបានយកមកអួតជានិច្ចពីការចេះសិល្បៈខាងការសរសេរល្អនិងអក្សរបុរាណចិនភាគច្រើនសុទ្ធតែជាអ្នកដឹកនាំកុម្មុយនីសនៅវៀតណាមដោយចាប់ផ្ដើមពីហូជីមីងទៅដែលជ្រួតជ្រាបទៅដោយវប្បធម៌របស់ចិនដោយផ្ទុយនឹងមតិធម្មតាការធ្វើឲ្យជ្រួតជ្រាបនៅវប្បធម៌របស់ចិននេះបានផ្ដល់ឲ្យវៀតណាមនៅឧបករណ៍នយោបាយនិងរបៀបរៀបចំផ្នែកសេដ្ឋកិច្ចដែលពួកគេត្រូវការដើម្បីបង្កហេតុនឹងអាណាចក្រនៃអាទិទេពនេះជាឈ្មោះពីដើមរបស់ប្រទេសចិនព្រោះព្រះចៅអធិរាជប្រទេសនេះត្រូវគេឲ្យឈ្មោះថាកូនរបស់អាទិទេពដោយដែលប្រវត្តិវិទូម្នាក់បានកត់ត្រាពីរឿងនេះថាប្រទេសចិនបានបង្កើតប្រជាជាតិថ្មីមួយដោយអចេតនាដែលចេះប្រកាន់យករបៀបគ្រប់គ្រងរបស់ចិនដើម្បីរៀបចំឯករាជ្យភាពផ្ទាល់របស់ខ្លួនដោយត្រូវធ្វើឲ្យរងទុក្ខក្នុងរយៈពេល900ឆ្នាំក្រោមការគ្រប់គ្រងរបស់ចិនប្រជាជាតិនេះបានទម្លាប់ខ្លួនទ្រាំទ្រការលំបាកក្នុងរយៈពេល1000ឆ្នាំថ្មីទៀតក្នុងការតស៊ូទល់នឹងប្រទេសចិន
ដោយឆ្លៀតឱកាសនៃសម័យកាលជ្រួលច្របល់មួយនៅប្រទេសចិនមេដឹកនាំរបស់វៀតណាមម្នាក់ឈ្មោះងូឃ្វៀនបានបណ្ដេញកងទ័ពប្រចាំទីក្រុងនិងអ្នកធ្វើការក្នុងការិយាល័យរបស់ចិនទាំងអស់ចេញពីទីក្រុងហើយបង្កើតសន្តតិវង្សឯករាជ្យមួយការបាត់បង់នេះពុំមែនទទួលយកដោយគ្មានពិចារណាដោយព្រះចៅអធិរាជសុងហើយពុំមែនដោយពួកម៉ុងហ្គោលគឺព្រះចៅអធិរាជមិញនិងជីងជាអ្នកទទួលតំណែងបន្តមកទៀតឡើយនៅពេលដែលសម្ដេចធ្នាប់ត្រូវរៀបចំឡើងវិញនៅភាគខាងត្បូងប្រទេសចិនព្រះចៅអធិរាជសុងបានបញ្ជូនកងទ័ពមួយទៅវាយដណ្ដើមយកខេត្តយ៉ាវជីងមកវិញគឺ40ឆ្នាំបន្ទាប់ពីការធ្វើអបគមរបស់វៀតណាមសារលិខិតមួយដែលបញ្ជូនដោយតៃសុងគឺព្រះចៅអធិរាជសុងទៅឲ្យព្រះមហាក្សត្រនៅប្រទេសវៀតណាមមុនការបញ្ជូនទ័ពទៅប្រទេសនេះបានឆ្លុះបញ្ចាំងឲ្យឃើញគំនិតរបស់ចិនយ៉ាងច្បាស់ថាអ្នកទំនងរបស់ប្រទេសចិនជាមួយពពួកមនុស្សព្រៃគ្មានអរិយធម៌នៅភាគខាងត្បូងគឺដូចគ្នានឹងរចនាសម្ព័ន្ធនៃខ្លួនប្រាណមនុស្សដែរបេះដូងជាអ្នកបញ្ជាការកន្ត្រាក់របស់ដៃនិងជើងទាំងពីរដូច្នេះបេះដូងជាចៅវាយនិងជាម្ចាស់បើសិនមានអ្វីកើតឡើងដោយគប់ជួនក្នុងដៃម្ខាងឬជើងម្ខាងសរសៃឈាមត្រូវធ្វើឲ្យស្ទះឬថាសរសៃប្រសាទធ្វើឲ្យអ្នកឈឺចាប់ខ្លាំងវិជាពេទ្យមួយអាចកែបំបត្តិរោគនេះបានក្នុងករណីផ្ទុយពីនេះគេអនុវត្តការព្យាបាលដោយការចាក់ម្ជុលបច្ចុប្បន្នហៅម្ជុលវិទ្យាសាស្ត្ររហូតដល់សុខភាពមានដូចដើមឡើងវិញបន្ទាប់ពីព្យាបាលជើងនិងដៃរួចហើយនឹងដោយឡែកគឺជនជាតិភាគតិចនៅភាគខាងត្បូងប្រទេសចិនព្រះចៅអធិរាជបានប្រមូលផ្ដុំការយកព្រះតេជទុកដាក់ទៅលើប្រទេសវៀតណាមដែលព្រះអង្គប្រៀបប្រដូចនឹងម្រាមជើងមួយមនុស្សមានកតេបណ្ឌិតអាចមិនដឹងពីម្រាមជើងដែលនាំឲ្យយើងឈឺចាប់តិចតួចមែនឬបើសិនជាព្រះអង្គត្រូវដឹកនាំប្រទេសព្រះអង្គនឹងបណ្ដោយឲ្យមានសេរីភាពគ្រប់បែបយ៉ាងទៅតាមអំពើមិនដឹងខុសត្រូវរបស់អ្នកដែលនឹងមិននាំឲ្យខូចដល់ភាពបរិសុទ្ធរបស់យើងសារលិខិតបានសូមឲ្យវៀតណាមដាក់ខ្លួនស្ដាប់បង្គាប់រាជរដ្ឋាភិបាលសុងដើម្បីសុខភាពល្អដល់ខ្លួនប្រាណរបស់ប្រទេសចិនក្នុងករណីដែលមិនព្រមយើងនឹងបញ្ជាឲ្យកាត់សាកសពរបស់អ្នកជាដុំអាចឆ្អឹងរបស់អ្នកនឹងធ្វើឲ្យដីរបស់អ្នកទៅជាគ្រាប់ល្អិតដូចជាគ្រាប់ធញ្ញជាតិគ្រាប់គុជនៃសមុទ្ររបស់អ្នកយើងនឹងបោះចោលគ្រាប់គុជនៃសមុទ្ររបស់អ្នកយើងនឹងបោះចោលទៅក្នុងទន្លេមាសនៃភ្នំទាំងឡាយរបស់អ្នកយើងនឹងក្រវែងចោលទៅក្នុងធូលីដីយើងមិនស្រក់ទឹកភ្នែកយើងមិនស្រក់ទឹកមាត់ចង់បានរតនសម្បត្តិរបស់អ្នកទេអ្នកទាំងអស់គ្នាហោះហើរនឹងលូតផ្លោះយ៉ាងលឿនដោយសត្វសាហាវនៅពេលដែលរទេះរបស់យើងទាញដោយសត្វសេះអ្នកទាំងអស់គ្នាផឹកតាមច្រមុះយើងមានអង្គរនិងស្រាចូលរួមគ្នាផ្លាស់ប្ដូរបែបបទរបស់អ្នកទៅអ្នកទាំងអស់គ្នាកាត់សក់ខ្លីយើងពាក់មួកសម្បីអ្នកប្រៀបដូចសំឡេងយំរបស់បក្សីយើងមានសៀវភៅនិងការប្រឡងសូមទុកឲ្យយើងបង្ហាត់បង្រៀនអ្នកពីច្បាប់ពិតតើអ្នកចង់គេចផុតពីការរស់នៅជារបៀបមនុស្សព្រៃនៅចុងកាត់មាត់ញោកហើយសម្លឹងទៅរកមណ្ឌលនៃអរិយធម៌ទេតើអ្នកចង់បោះបង់ចោលសម្លៀកបំពាក់ធ្វើពីស្លឹកឈើនិងស្មៅរបស់អ្នកហើយស្លៀកពាក់អាវផាយដែលមានផ្កាដេដាស់ប៉ាក់រូបភ្នំនិងរូបនាគដែរទេតើអ្នកយល់ហើយឬនៅកុំបិទទ្វារដោយកំហឹងអ្នកនឹងធ្វើឲ្យមានកំហុសមួយដែលនាំឲ្យវិនាសយើងនឹងប្រមូលផ្ដុំរត់ក្រោះសេះនិងកងទ័ពប្រឆាំងនឹងអ្នកព្រះមហាក្សត្រវៀតណាមលេហិនមិនព្រឺព្រួចនឹងការគំរាមកំហែងនេះឡើយនៅឆ្នាំ981កងទ័ពរាជវង្សសុងបានទទួលរងបរាជ័យដ៏សែនអាម៉ាស់មួយនៅប្រទេសវៀតណាមក្នុងរយៈ1000ឆ្នាំដែលមានជាបន្តមកទៀតវៀតណាមបានរុញច្រានការលុកលុយជាង20ផ្លាយលើកដែលចេញមកពីភាគខាងជើងអ្នកឯកទេសស្ដីពីទំនាក់ទំនងជាប្រពៃណីរបស់ប្រទេសចិនជាមួយបណ្ដាប្រទេសជិតខាងខ្លួនបានមូលមាត់គ្នាទទួលស្គាល់ជាទូទៅថាមនោសញ្ចេតនាដែលពួកចិនធ្លាប់មានអំពីភាពខ្ពង់ខ្ពស់លើសគេរបស់ខ្លួនតាំងពីសម័យគ្រប់គ្រងរបៀបនាំសួយសាអាកមកថ្វាយគឺមានលក្ខណៈវប្បធម៌ច្រើនជាងនយោបាយលក្ខន្តិកៈដែលត្រូវបង់សួយសាអាកពុំមែនផ្ដល់ឲ្យប្រទេសមួយទេប៉ុន្តែចំពោះព្រះមហាក្សត្រមួយអង្គឲ្យតែមហាក្សត្រនោះទទួលស្គាល់ភាពប្រសើរខ្ពង់ខ្ពស់លើសគេរបស់ប្រទេសចិននិងអង្វរសុំការទទួលឲ្យខ្លួនចូលក្នុងអាណាចក្រកណ្ដាលប្រទេសចិនដើម្បីនឹងធ្វើឲ្យខ្លួនប្រែប្រួលរីកចម្រើនដោយពិចារណាតាមរបៀបអរូបីវាមានសារៈសំខាន់តិចតួចណាស់ចំពោះព្រះចៅអធិរាជចិនដែលមនុស្សព្រៃគ្មានអរិយធម៌ម្នាក់ទទួលស្គាល់ភាពខ្ពង់ខ្ពស់ជាងគេបំផុតរបស់ខ្លួននោះប៉ុន្តែក្នុងព្រឹត្តិការណ៍ផ្សេងប្រទេសចិនបានខំប្រឹងជារឿយដើម្បីយកឈ្នះនិងត្រួតត្រាដោយផ្ទាល់នៅពួកមនុស្សព្រៃគ្មានអរិយធម៌ដែលកំពុងរស់នៅបរិវេណខាងក្រៅនៃអាណាចក្ររបស់ខ្លួនក្នុងករណីប្រទេសវៀតណាមឧបសគ្គនៃស្ថានភាពដីនិងការតស៊ូដ៏រឹងរូសរបស់អ្នកស្រុកបានធ្វើឲ្យការដោះស្រាយបញ្ហានេះមានការពិបាកខ្លាំងនិងមិនអាចធ្វើកើត
ការតាក់ទងតាមបែបផែននាំសួយសាអាកទៅថ្វាយគឺជាបែបផែនតែមួយគត់ដែលមានគោលបំណងម្យ៉ាងទៀតរបៀបគ្រប់គ្រងដែលរដ្ឋមួយត្រូវនាំសួយសាអាកទៅជូនរដ្ឋមួយទៀតទុកជាការចំណុះដោយផ្អែកលើបណ្ដាគោលការណ៍ខុងជឿនិយមបានទុកឲ្យប្រទេសចិនមានសេរីភាពមួយល្មមគ្រប់គ្រាន់ដើម្បីធ្វើអន្តរាគមន៍នៅពេលដែលអ្វីៗអាចឲ្យធ្វើបានទោះបីជាបណ្ដាព្រះមហាក្សត្ររបស់វៀតណាមមិនដែលឈប់ទទួលស្គាល់អធិបតេយ្យរបស់ចិនក៏ដោយក៏ព្រះចៅអធិរាជដែលឡើងគ្រងរាជ្យបន្តបន្ទាប់គ្នាហើយរៀងរាល់លើកដែលព្រះអង្គឆ្វេងយល់ថាកម្លាំងទ័ពរបស់ព្រះអង្គខ្លាំងបង្គោលហើយព្រះអង្គតែងតែធ្វើអន្តរាគមន៍ក្នុងប្រទេសជិតខាងរបស់ខ្លួនជានិច្ចដើម្បីធ្វើឲ្យមានស្ថិរភាពនិងរៀបចំរបៀបរបបសង្គមតាមលទ្ធិខុងជឿនិយមឧទាហរណ៍មុនចាប់ផ្ដើមធ្វើការលុកលុយនៅឆ្នាំ1407ដែលតាំងឲ្យមានឡើងវិញនៅការត្រួតត្រារបស់ចិនពីទសវត្សរ៍លើប្រទេសវៀតណាមព្រះចៅអធិរាជយ៉ុងលីបានយកប្រតិទុកដាក់រៀបរាប់នៅបទឧក្រិដ្ឋធំៗចំនួន20ដែលព្រះអង្គទម្លាក់ទោសទៅលើព្រះមហាក្សត្រវៀតណាមបទឧក្រិដ្ឋសំខាន់បំផុតចំនួន8សុទ្ធតែជាការបំពានខាងសិលធម៌និងមនោគមវិជ្ជាដូចជាការដណ្ដើមអំណាចដោយប្រើឧបាយកលបន្តដោយការធ្វើឃាតព្រះមហាក្សត្រពេញច្បាប់ការធ្វើបាបទៅលើប្រជាជនការជេរប្រមាថចំពោះព្រះចៅអធិរាជមិញបន្តមកទៀតគឺបទឧក្រិដ្ឋចំនួន5ដែលតាក់ទងទៅនឹងសន្តិសុខប្រទេសចិនព្រះចៅអធិរាជបានចោទប្រកាន់ប្រទេសវៀតណាមជាពិសេសថាបានញុះញង់ឲ្យមានការវឹកវរក្នុងចំណោមពួកកុលសម្ព័ន្ធនៅតាមព្រំដែននិងជំរុញឲ្យមានការបះបោរប្រឆាំងនឹងព្រះចៅអធិរាជអំពើឈ្លានពានផ្សេងៗរបស់ប្រទេសវៀតណាមប្រឆាំងនឹងនគរចម្ប៉ាបានបង្កឲ្យមានការចោទប្រកាន់ចម្បងចំនួន5ជាបន្តបន្ទាប់នៅទីបំផុតក្នុងករណីពីចុងក្រោយប្រទេសវៀតណាមមិនបានគោរពចំពោះរូបព្រះចៅអធិរាជឡើយប្រវត្តិវិទូវ៉ាងកុងវូបានគូបញ្ជាក់ដោយយុត្តិធម៌ថាបញ្ជីកំហុសនេះបង្ហាញឲ្យឃើញពីការចង់បានរបស់ប្រទេសចិនអំពីសិទ្ធិអធិរាជលើប្រទេសចំណុះដោយដកហូតពីបណ្ដារដ្ឋចំណុះនៅសេរីភាពនិងឯករាជ្យភាពក្នុងការធ្វើសកម្មភាពរបស់គេហើយជាពិសេសរដ្ឋមួយដែលនៅតែជាភាគីរួមបញ្ចូលដែលបំពេញឲ្យមូលឲ្យសពគ្រប់ដូចជាដៃជើងដែលបង្គ្រប់រាងកាយដែរនៃចក្រភពចិនតាំងពីយូរមកហើយដោយពិតប្រទេសវៀតណាមពុំមែនជាព្រះរាជាណាចក្រនៅក្រោមចំណុះដោយព្រះរាជាណាចក្រដទៃទេជាអតីតខេត្តរបស់ព្រះចៅអធិរាជកាលពីដើមវៀតណាមធ្លាប់បានក្រេបជញ្ជក់គុណប្រយោជន៍ផ្សេងៗពីអរិយធម៌របស់ចិនជាច្រើនដើម្បីបង្ហាញផុសតាងពីទណ្ឌកម្មដែលព្រះអង្គដាក់លើប្រទេសវៀតណាមនៅឆ្នាំ1407ព្រះចៅអធិរាជយ៉ុងលីបានធ្វើអត្ថាធិប្បាយថាប្រទេសនេះជាប្រទេសមានសម្ព័ន្ធញាតិយ៉ាងជិតស្និទ្ធនឹងប្រទេសចិននេះគឺជាពាក្យសំខាន់មួយដោយចង្អុលផុសតាងពីចំណងសាច់ញាតិរវាងប្រទេសទាំងពីរប្រទេសចិនបានផ្ដល់ដល់ប្រទេសវៀតណាមនៅពន្លឺអរិយធម៌របស់ខ្លួនយ៉ាងច្រើនបទឧក្រិដ្ឋទាំងឡាយរបស់បណ្ដាក្សត្រវៀតណាមគ្រាន់តែធ្វើឲ្យក្សត្រទាំងនេះអអន់ព្រះទ័យយ៉ាងខ្លាំងប៉ុណ្ណោះ